OK ទាំងអស់គ្នាជួបជាមួយនឹង Chef Red ហើយនឹងកូនកវិតរបស់ Chef Red។ OK តោះឥឡូវខ្ញុំសុំនិយាយមកខ្ញុំមានកំណត់ ហើយប្រើព្រាមមិនដោយ យើងមានកំណត់នាទីហ៎ អត់មានកំណត់ទេធ្វើមកឆ្ងាញ់មកអូន OK។ អូអូនមិនបានមានពងទាប្រៃមានសាល់មុនហើយមានអីគេ hot dog ទៀតហើយមាន ham ហើយនេះឈីសទៀតកន្លែងធ្វើអីគេយកនឹង private dinner មួយបងហ៎ និយាយទៅថ្ងៃនេះគឺយើងធ្វើអន្សមរបៀប របៀបម៉េចអូន? inspire ពីដូចសមកម្ពុជាក្រមអញ្ចឹងណាតែអន្សមមានពណ៌បៃតងហ៎ មានពងទាប្រៃហ្នឹងហ៎ បាទបាទ កុំថាបងឆ្ងល់នេះអត់ដែរឃើញមានអន្សមមានសាល់មុនទេនេះឥឡូវវាមានសាល់មុនទៀតនេះ ចាំមើលបង និយាយតែកូនចៅឆេฟចឹងអូនយកបងឲ្យច្រើននិយាយទៅនេះបងពងធ្វើសុទ្ធស្វែងណាបងសកម្មជាងគេបងនេះឆេฟរឹកកំពុងតែហាន់លឹកតយហើយខ្ញុំកំពុងតែចិត្តមើមយេនដើម្បីយកពណ៌ទាំងអស់គ្នាឥឡូវហ្នឹងគឺយើងហើយយើងយកក្លុកមកតង់ទៀតដើម្បីយើងពូតយកទឹកដែរទាំងអស់គ្នាមិញហ្នឹងឃើញសងជាមួយនឹងពណ៌ត្រួយចេកយើងណាអូយឡើងតំណងឆ្ងាញ់មែនតើហើយយើងធម្មជាតិទៀតទាំងអស់គ្នានេះគេហៅថាមើមយេនយើងហាន់ដុំដុំទុយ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 ហើយយើងយកទៅក្លុកដូចគ្នាហើយយើងថែមជាមួយនឹងទឹកបន្តិចទៀតដើម្បីកុំឲ្យគោកពេកចឹងណាហើយចឹងយើងក៏យកមកពូតយកទឹកដូចគ្នាដែរ ដាក់ខ្ញុំមកហើយបងលាយសិន អូយពណ៌ឡើងស្អាតហ្មងណា ពណ៌ favorite បងបងនេះតា ទាំងអស់គ្នាកុំឆ្ងល់ថាបានពណ៌ស្វាយមកពីណាគឺយើងយកមកពីតែមេអំបៅធម្មជាតិដូចគ្នាថ្ងៃណាអនឯងធ្វើម្ហូបឯងអនឯងហៅបងធ្វើកូនកវិតអូនអីណា បាទចាំហៅទៅភ្លក់ OK។ បើចិត្តញ៉ាំអីគេ? ចិត្តចិត្តញ៉ាំមកម៉ាកាសេ ស្នូតអស់នេះបើចិត្តញ៉ាំទាំងអស់ដែរ ចិត្តចិត្តទាំងអស់តាអូនងចូលចិត្តពងទាប្រៃ ជាតិ អត់ដែរញ៉ាំអឺសាម៉ុនទេនេះ មែន ដឹងចេញស្អីនេះសាម៉ុន ញ៉ាំតិចអី ចិត្តបងយល់ច្រឡំ តោះនេះបងឥឡូវយើងដល់កន្លែងបងឯងឆ្ងល់ថាដាក់ happy មួយគេមកញ៉ាំអញ្ចឹងយើងនិយាយមក5000នេះ អត់ទេអានេះតិចមួយណានេះ500ណាហើយយើងដាក់អាមេរិកទៀតអត់ អរេអរេយើង ឥឡូវគឺយើងដល់វគ្គលេងលកឡហើយបងប្អូនទាំងអស់គ្នាវគ្គសបាយសបាយណាដឹងមិនម៉ែណាបងប្អូនទាំងអស់គ្នាអើយ fail អត់ទេកុំតែឆេះរឹតប្រហែលជាអត់ fail ទេទាំងអស់គ្នាឃើញហើយមុនហ្នឹងណាថាបានអន្សមរបស់យើងធំមែនតើអញ្ចឹងគឺយើងនេះស្វាត់ស្វែងមែនតើដើម្បីយើងវិចអន្សមដ៏ធំមួយហើយមិនដឹងថាឆ្អិនឆ្អិនទេណាព្រោះថាអន្សមនឹងធំខ្លាំងហើយមាន snow ច្រើនមែនតើមានតាំងពីពងទាប្រៃមានតាំងពីសាច់ជ្រូកមានតាំងពីលាយជាមួយនឹងបាក់យ៉ុងហើយយើងដាក់ដូងច្រើនមែនតើអន្សមធំណាទាំងអស់គ្នាគួរឲ្យយល់ហើយវិចតាំងពីថ្ងៃរហូតដល់យប់ឃើញខ្ញុំភ្លក់ពេលយប់អត់ទាំងអស់គ្នាគឺថាចំអិនរហូតទៅដល់10ម៉ោងឯណោះអត់ធ្មត់មែនតើទាំងអស់គ្នាអើយនិយាយទៅគឺថាធ្វើតាំងពីថ្ងៃរហូតដល់អាទិត្យហ្នឹងណាហើយ10ម៉ោងហ្នឹងណាគឺពួកយើងរវល់រហូតហ្មងណាទាំងអស់គ្នាដឹងស្រាប់ហើយវិចផងហើយថតផងនេះ voice over ទៀតអូយនិយាយទៅការងារច្រើនដែរហើយនិយាយថាពី chef រិតរបស់យើងហ្នឹងរកតាំងពីស្លឹកចេកតាំងពីស្លឹកកប្លោកអត់មានចងខ្សែលីឡុងអីណា ដែរបង បោះគេ វិញមកនិយាយថាតែ5ទេតែថែមឲ្យមួយទៀត ថែមឲ្យមួយទៀតដើម្បី ដើម្បី serve serve Yep. ព្រោះថាធំហើយវែងទៀត ដាក់10ម៉ោងដើម្បី serve ដើម្បីឆ្អិន ឆ្អិនហ្មង មិញសួរណាតិចនិចក្នុងការធ្វើអន្សមឲ្យរលោងរលើបហើយអត់ឆៅក្នុង ឥឡូវចាំមើលទាំងអស់គ្នាឥឡូវអាយើង inspire ពីអន្សមបែបកម្ពុជាក្រមហើយឥឡូវយើងទៅច្នៃអន្សមរបស់យើងម្ដងបៃលុកបៃឡយើងម្ដងនិយាយលេងបងប្អូននេះយើងអន្សមច្នៃប្រឌិតចាំបងនីតាចូលចិត្ត snow របៀបអីយើងដាក់នឹងចូល មានបាក់យ៉ុងមានអីចឹងតោះ បាទតោះ អង្គនេះគឺយើងលាយជាមួយនឹងតែមេអំបៅហើយយើងដាក់ជាមួយនឹង snow សណ្ដែកហើយពងទាប្រៃវិចញ៉ាំខ្លួនឯងអញ្ចឹងណាគឺឆ្នៃបានតាមចិត្តគឺចង់ញ៉ាំអីគឺដាក់នឹងទៅលោកអើយមកវិចសមហ្នឹងណាអីដែលពិបាកជាងគេហ្នឹងណាគឺកាច់ក្បាលកាច់ក្បាលហ្នឹងតែអត់ស្អាតណាគឺចូលទឹកហើយហ្នឹងជ្រាយអន្សមរបស់យើងអត់ល្អហ្មងអន្សមពណ៌ផ្កាឈូកនេះគឺយើងបានពណ៌មកពីមើមយេនពណ៌បៃតងពណ៌ត្រួយចេកហ្នឹងគឺយើងបានមកពីស្លឹកតយដើមវីដេអូទាំងអស់គ្នាបានឃើញជាមួយនឹងអន្សមយក្សហើយនឹងក្តិបអន្សមពាក្យចាស់លោកពោថាសំណាបយងដីស្រីយងប្រុសពិតជាមិនខុសមែនថ្ងៃនេះគុំតែបានខ្ញុំជួយហុចនេះហុចនោះឲ្យកុំអីឆេវរឹតគ្មានបានធ្វើអន្សមនឹងជោគជ័យទេ ហើយអន្សមទុយទុយហ្នឹងណាគឺខ្ញុំវិចខ្លួនឯងហើយខ្ញុំចងខ្លួនឯងហ្មងអូយទាំងអស់គ្នាមើលមើលស្អាតអត់វ៉ាវហើយទាំងអស់គ្នា ថាមើលបានគីឡូបងស្មាន អូយលើកក្រោយវិចអន្សមឲ្យប៉ិនបងហ្មង ខ្ញុំផ្លែប៉ុនវិចប៉ុនមួយតែតាមានឆ្នាំឥឡូវតោះយើងទៅទៅនេះបង OK ព្រោះយប់ហើយ មិនបង្អង់យូរយើងនាំគ្នាយើងអន្សមច្រាក់ស្ងោមកហើយទាំងអស់គ្នាអន្សមរបស់យើងធំខ្លាំងណាព្រោះថាឥឡូវហ្នឹងណាទឹកពុះហើយគឺយើងដាក់អន្សមចូលតែម្ដងនិយាយថាពេលថតណា10ម៉ោងលឿនសាហាវមែនតើគ្រាន់បើកគម្របបិទគម្របគឺ10ម៉ោងល្មមពួកខ្ញុំគឺថារៀបចំតាំងពីព្រឹករហូតដល់យប់កណ្ដាលទៀតព្រោះថាថ្ងៃនេះគឺដាក់ចិត្តដាក់កាយមកវិញអន្សមអូឆ្អិនអើយខានពេកដាក់ទៅភ្លក់ភ្លក់ភ្លក់ អត់ទេណាឆ្អិនណា ឆ្អិននេះ ហើយណា តាំងពីស្ងាត់ 8ម៉ោងដល់10ម៉ោង យប់ពេលនេះ តោះ អូ OK អូក្តៅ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  វ៉ាអឺ តោះ3 2 1 unboxing យ៉ា វ៉ាវបែរបង អូយតំណងខ្លាំងអា ឈ្ងុយអត់អឺ បោះគេហ៎យាយអន្សមរបស់យើងឡើងឲ្យលើបហ្មងដោយសារយើងដាក់ដូងច្រើនខ្ញុំជិះចិត្តសដាយហើយនឹងពងទាប្រៃវ៉ាវ ជោគជ័យយេ ជោគជ័យឲ្យយើងចូលឆ្នាំហើយយើងមិនមានការងារធ្វើច្រើនអឺទុំមកគេហ្មង ខ្ញុំមកចាំមកទៀតតាំងផឹកមកមួយ ញ៉ាំតាហើយមែនអត់អីតាំងពីផឹករហូតមកដល់យប់ឥឡូវយើងអត់មានបានអន់ប្រពន្ធចិត្តទេ តោះឥឡូវយើងសាកអានសំ creative របស់យើង ឆេវរិតហៅអន្សមទូចហ្នឹងណាហៅអន្សម creative ក៏ប៉ុន្តែខ្ញុំហៅអន្សមហ្នឹងគឺក្តឹបអន្សមអូយខ្ជូតសាហាវទាំងអស់គ្នាក្តឹបអន្សមនេះហើយខ្ជូតហើយហើយឆ្ងាញ់ទៀតស្រួលញ៉ាំមែនតើដាក់មួយម៉ាត់អស់មួយម៉ាត់អស់ក៏បើយើងឡើងតុនហើយល្មួតពេលយើងទៅពីដោយដូងឆិចឆិចទៀតអូយឡើងឆ្ងាញ់ OK ចាក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខនេះពួកយើងបានយកអន្សមដើម្បីមកកែច្នៃជូនបងប្អូនទាំងអស់គ្នាបានឃើញហើយចឹងនៅផ្ទះយើងអាចធ្វើ activity នេះបានផងដែរជាពិសេសពណ៌គឺ creative ខ្លាំងមែនតើហើយសុទ្ធសឹងតែជាធម្មជាតិអញ្ចឹងបងប្អូនទាំងអស់គ្នាអត់បារម្ភទេសុទ្ធតែធម្មជាតិ ខាងនេះយើងឆ្នៃចេញពីសមកម្ពុជាក្រមរបស់យើង ចា និយាយទៅយើង inspire ពីខាងហ្នឹងមកខាងនេះយើងឆ្នៃខ្លួនឯង នេះយើងឆ្នៃខ្លួនឯងក៏ប៉ុន្តែពីមួយមុខទៅមួយមុខគឺមានរសជាតិបែប unique រៀងៗខ្លួនអញ្ចឹងឆ្ងាញ់ទាំងអស់តែម្ដងសួស្តីចាំថ្មីប្រពៃណីជាតិខ្មែរសូមឲ្យបងប្អូនទាំងអស់គ្នាមានសុខសុវត្ថិភាពជាពិសេសទៀតជួបជុំនៅក្រុមគ្រួសារ bye bye ចា